ប្រការមួយចែងអំពីការបង្កើតឡើងនៅយន្តការនិងសមាសភាពនៃយន្តការនេះប្រការពីរចែងអំពីតួនាទីភារកិច្ចរបស់យន្តការដែលបង្កើតឡើងនេះប្រការបីចែងអំពីរបៀបរបបការងាររបស់យន្តការដែលបង្កើតឡើងនេះប្រការ4ចែងអំពីនារីកប្រការ5ចែងអំពីអ្នកដែលត្រូវទទួលបន្ទុកអនុវត្តសេចក្តីសម្រេចចាប់ពីថ្ងៃចុះហត្ថលេខាទៅកពីខ្លឹមសារសេចក្តីសម្រេចផ្សេងទៀតដែលមិនមែនជាការបង្កើតយន្តការជាទូទៅសេចក្តីសម្រេចនេះមានចំនួនប្រការទៅជាច្រើនអាស្រ័យទៅនឹងខ្លឹមសារដែលត្រូវបញ្ញត្តិនៅក្នុងសេចក្តីសម្រេចវែងឬខ្លីហើយត្រូវសរសេរតាក់តែងដូចខាងក្រោមប្រការមួយនិងប្រការបន្តបន្ទាប់ចែងអំពីខ្លឹមសារដែលត្រូវបញ្ញត្តិនៅក្នុងសេចក្តីសម្រេចដើម្បីអនុវត្តប្រការមុនប្រការចុងក្រោយចែងអំពីនារីកប្រការចុងក្រោយចែងអំពីអ្នកដែលត្រូវទទួលបន្ទុកអនុវត្តសេចក្តីសម្រេចចាប់ពីថ្ងៃចុះហត្ថលេខាទៅផ្នែកបញ្ចប់រួមមាន11ទីកន្លែងនិងការបរិច្ឆេទ12មុខតំណែងហត្ថលេខី13ហត្ថលេខា14ត្រា15ឈ្មោះហត្ថលេខីនិង16កន្លែងទទួល11ទីកន្លែងនិងការបរិច្ឆេទគឺជាឈ្មោះទីកន្លែងនិងថ្ងៃខែឆ្នាំនៃការចេញសេចក្តីសម្រេចទីកន្លែងនិងការបរិច្ឆេទត្រូវសរសេរថ្ងៃខែឆ្នាំតាមច័ន្ទកុដនៅពីខាងលើថ្ងៃខែឆ្នាំតាមសូរ្យគិតនិងនៅរឹមទំព័រខាងស្តាំពីក្រោមបន្ទាត់ចុងក្រោយនៃប្រការចុងក្រោយច័ន្ទកុដនៅបន្ទាត់ទី1និងសូរ្យគិតចុះបន្ទាត់នៅជួរទី2ឲ្យស្មើជួរបន្ទាត់ទី1 12មុខតំណែងហត្ថលេខីគឺជាឈ្មោះមុខតំណែងរបស់អ្នកដែលត្រូវចុះហត្ថលេខាលើសេចក្តីសម្រេចហើយត្រូវសរសេរជាអក្សរឆ្លាក់មូលនៅប៉ែកខាងស្តាំនៃទំព័រខាងក្រោមទីកន្លែងនិងការបរិច្ឆេទគំរូមុខតំណែងហត្ថលេខី13ហត្ថលេខាហត្ថលេខីត្រូវចុះហត្ថលេខារបស់ខ្លួននៅចំកណ្ដាលនិងពីក្រោមមុខតំណែងហត្ថលេខីអ្នករៀបចំសេចក្តីសម្រេចត្រូវទុកចន្លោះសមល្មមសម្រាប់ចុះហត្ថលេខា14ត្រាគឺជាត្រាផ្លូវការរបស់រដ្ឋបាលក្រុងស្រុកត្រាត្រូវបោះនៅផ្នែកខាងឆ្វេងជាន់ពីលើហត្ថលេខាប្រហែល 1/3 ត្រាមិនត្រូវបោះជាន់ពីលើហត្ថលេខាទាំងស្រុងឡើយ15ឈ្មោះហត្ថលេខីគឺជាឈ្មោះជាផ្លូវការរបស់អ្នកចុះហត្ថលេខាហើយត្រូវសរសេរឈ្មោះត្រាឈ្មោះនៅខាងក្រោមហត្ថលេខាឈៀងខាងស្តាំដោយមិនត្រូវឲ្យជាន់លើត្រារបស់រដ្ឋបាលឡើយ16កន្លែងទទួលគឺជាឈ្មោះអង្គភាពនានាដែលត្រូវទទួលសេចក្តីសម្រេចដើម្បីជូនជ្រាបនិងប្រការចុងក្រោយនៃសេចក្តីសម្រេចដែលទទួលខុសត្រូវអនុវត្តកន្លែងទទួលត្រូវប្រើទំហំអក្សរតូចជាងទំហំអក្សរអត្ថបទចំនួន2លេខហើយត្រូវសរសេរនៅរឹមទំព័រខាងឆ្វេងខាងក្រោមមុខតំណែងហត្ថលេខីមួយបន្ទាប់ផ្នែកក្បាលរួមមាន1ឈ្មោះប្រទេស2បោចនា3រូបសញ្ញា4ប្រភពនិង5លេខនិងអក្សរកាត់ហើយត្រូវសរសេរដូចខាងក្រោម1ឈ្មោះប្រទេសព្រះរាជាណាចក្រកម្ពុជាគឺជាឈ្មោះប្រទេសដែលកំពុងប្រើប្រាស់ជាផ្លូវការឈ្មោះប្រទេសត្រូវសរសេរជាអក្សរឆ្លាក់មូលនៅផ្នែកខាងលើរឹមទំព័រខាងស្តាំដោយប្រើទំហំអក្សរធំជាងទំហំអក្សរអត្ថបទ1លេខ2បោចនាជាតិសាសនាព្រះមហាក្សត្រត្រូវសរសេរជាអក្សរឆ្លាក់មូលនៅពីក្រោមឈ្មោះប្រទេសដោយប្រើទំហំអក្សរតូចជាងទំហំអក្សរឈ្មោះប្រទេស1លេខ3រូបសញ្ញាគឺជារូបសញ្ញាជាផ្លូវការរបស់រដ្ឋបាលក្រុងស្រុករូបសញ្ញាត្រូវដាក់នៅចំកណ្ដាលរឹមខាងលើនៃទំព័រហើយត្រូវដាក់នៅទន្ទឹមនឹងរដ្ឋបាលក្រុងស្រុកដោយមិនឲ្យខ្ពស់ជាងឈ្មោះខេត្តឡើយ4ប្រភពគឺជាឈ្មោះរដ្ឋបាលដែលចេញសេចក្តីសម្រេចប្រភពត្រូវសរសេរនៅរឹមទំព័រខាងឆ្វេងក្រោមបោចនាមួយបន្ទាត់5លេខនិងអក្សរកាត់លេខរបស់សេចក្តីសម្រេចត្រូវសរសេរជាលេខខ្មែរមាន3ខ្ទង់ដោយចាប់ផ្ដើមពីលេខ001ហើយភ្ជាប់ជាមួយនឹងឆ្នាំនៃការចេញសេចក្តីសម្រេចយកលេខ2ខ្ទង់ចុងក្រោយនៃឆ្នាំនិងអក្សរកាត់នៃសេចក្តីសម្រេចលេខសេចក្តីសម្រេចត្រូវចុះតាមឆ្នាំនីមួយអក្សរកាត់របស់សេចក្តីសម្រេចនេះគឺសខផ្នែកមូលបទរួមមាន6ចំណងជើង7អង្គភាពចេញសេចក្តីសម្រេច8យោងនិង9សម្រេច6ចំណងជើងត្រូវសរសេរតាមលំដាប់លំដោយដូចទៅសេចក្តីសម្រេចត្រូវសរសេរជាអក្សរឆ្លាក់មូលនៅចំកណ្ដាលទំព័ររំលងមួយបន្ទាត់ពីក្រោមលេខដោយប្រើទំហំអក្សរធំជាងទំហំអក្សរអត្ថបទ2លេខស្ដីពីត្រូវសរសេរជាអក្សរឆ្លាក់មូលនៅចំកណ្ដាលទំព័រពីក្រោមពាក្យសេចក្តីសម្រេចដោយបើទំហំអក្សរធំជាងទំហំអក្សរអត្ថបទ1លេខតូចជាងពាក្យសេចក្តីសម្រេច1លេខចំណងជើងនៃសេចក្តីសម្រេចត្រូវសរសេរជាអក្សរឆ្លាក់មូលនៅចំកណ្ដាលទំព័រពីក្រោមពាក្យស្ដីពីដោយប្រើទំហំអក្សរធំជាងទំហំអក្សរអត្ថបទ1លេខទំហំអក្សរស្មើនឹងពាក្យស្ដីពី7អង្គភាពចេញសេចក្តីសម្រេចត្រូវសរសេរជាអក្សរឆ្លាក់មូលនៅចំកណ្ដាលទំព័ររំលងមួយបន្ទាត់ពីក្រោមចំណងជើងនៃសេចក្តីសម្រេចដោយប្រើទំហំអក្សរស្មើនឹងទំហំអក្សរអត្ថបទតូចជាងចំណងជើងនៃសេចក្តីសម្រេច1លេខអង្គភាពចេញសេចក្តីសម្រេចត្រូវសរសេរដូចខាងក្រោមក្រុមប្រឹក្សាក្រុងឈ្មោះរដ្ឋបាលចំពោះសេចក្តីសម្រេចដែលត្រូវចុះហត្ថលេខាដោយប្រធានក្រុមប្រឹក្សាក្រុងស្រុក
អភិបាលនៃគណៈអភិបាលក្រុងស្រុកឈ្មោះរដ្ឋបាលចំពោះសេចក្តីសម្រេចដែលត្រូវចុះហត្ថលេខាដោយអភិបាលក្រុងស្រុក 8. យោងគឺជាឯកសារកិត្តិយសនានាដែលជាមូលដ្ឋាននៃការចេញសេចក្តីសម្រេចយោងត្រូវសរសេរនៅរឹមខាងឆ្វេងនៃទំព័ររំលងមួយបន្ទាត់ពីក្រោមអង្គភាពចេញសេចក្តីសម្រេចដោយចាប់ផ្ដើមពាក្យថាបានឃើញនៅពីមុខខែសារយោងដាក់តាមឋានានុក្រមនៃលិខិតបទដ្ឋានកិត្តិយសជាគោលការណ៍ឯកសារយោងត្រូវមានឋានានុក្រមខ្ពស់ជាងឬស្មើនឹងសេចក្តីសម្រេចដែលត្រូវដាក់ចេញនៅចុងក្រោយគេនៃយោងត្រូវសរសេរដូចខាងក្រោមបានទទួលការអនុម័តនៅក្នុងសម័យប្រជុំរបស់ក្រុមប្រឹក្សាថ្ងៃទីខែឆ្នាំចំពោះសេចក្តីសម្រេចដែលត្រូវពិនិត្យនិងអនុម័តដោយក្រុមប្រឹក្សា 9. សម្រេចត្រូវសរសេរជាអក្សរឆ្លាក់មូលនៅចំកណ្ដាលទំព័រពីក្រោមយោងដោយប្រើទំហំអក្សរធំជាងទំហំអក្សរអត្ថបទមួយលេខ ផ្នែកខ្លឹមសារ 10. ខ្លឹមសារជាទូទៅសេចក្តីសម្រេចកែសម្រួលមានតែ3ប្រការប៉ុណ្ណោះខ្លឹមសារត្រូវប្រើទំហំអក្សរ11ឬ12នៃពុម្ពអក្សរ Unicode ហើយត្រូវតាក់តែងដូចខាងក្រោមប្រការ1ត្រូវរៀបរាប់អំពីប្រការទាំងឡាយដែលត្រូវកែសម្រួលនិងចែងអំពីខ្លឹមសារកែប្រែថ្មីប្រការទាំងនោះរបៀបសរសេរលេខប្រការកែសម្រួលមានដូចខាងក្រោមកែសម្រួលលើកទី1ត្រូវសរសេរប្រការលេខថ្មីកែសម្រួលលើកទី2ត្រូវសរសេរប្រការលេខថ្មី2កែសម្រួលលើកទី3ត្រូវសរសេរប្រការលេខថ្មី3